នៅថើលោកបេសកជនជើញមកលីយិនប្រញាប់ប្រញាល់ទៅទទួលសុំបីតែបាយមហូបក៏មិនទាន់បានរៀបចំដែរនៅបបរបាទចាប់រៀបចំបាយមហូបទាំងនោះលើកមកជូនលោកម្ចាស់កៅខ្លួនទៅបាទបាទសុំជើញអេងូតទឹកសេះហ៎អាអេពួកឯងនេះពិតជាចង្រៃខ្លាំងណាស់ឈិនយ៉ាវជើងយើងមកដល់យូរណាស់ហើយមិនដែលឃើញមនុស្សខ្លាចតែអំណាចនៃពួកឯងនេះងូតទឹកឲ្យសេះខ្មៅយើងទេលបងឈិននោះគឺជាសេះរបស់លបងនេះគឺជាសេះរបស់លោកបេសកជនសេះរបស់លបងរួមជើងគេមួយក៏មិនស្មើផងអាមនុស្សបែងចែកខ្ពស់ទៀតមានក្រក៏ហើយចុះហើយសេះក៏បែងចែកខ្ពស់ទៀតមានក្រដែរហើយបាទបើឯងថ្លៃធ្នូថ្ងៃនេះយើងត្រូវតែជិះលើខ្នងឯងឲ្យបានកាន់យ៉ាងជានេះជាសេះរបស់លោកបេសកជនកំប៉ះពពដែលផ្ដាសេះនេះមិនអាចប៉ះបានទេប៉ះមិនបានណាមិនក៏ថាប៉ះមិនបានខ្ញុំជួយតែប៉ះតែនេះមិនអាចប៉ះបានទេប៉ះមិនបានណាខ្ញុំជួយតែប៉ះណោះថ្ងៃនេះយើងសាកមើលកម្លាំងជើងរបស់ឯងចាំមើលថាឯងគឺជាសេះឬក៏ជាសាលាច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 ាក្រែងតែល្អហើយក្រណភាពមនុស្សធម្មតាបែរស្រាប់មិនយល់ទេយើងគោះឲ្យមិនបានទេចុះឲ្យត្រូវតែទៅមិនចេះស្ដាប់ទេនៅថាសេះល្អទៀតទេយើងទៅកោះឯងជាលើកចុងក្រោយចុះណាចាអឺអឺយ៉ាជីយ៉ាជីយ៉ាជីមិនអីទេអីណោអាយប្រឆាំងយើងហ៎អាយប្រឆាំងមែនទេហេតុតម្លាក់យើងចោលផងអាយថាម៉េចអាយថាម៉េចហ៎យ៉ាជីណាចុះកុំជួចជាមួយនេះសេះអីយើងប្រាប់អាយណាកុំឲ្យយើងឃើញអាយទៀតមិនអញ្ចឹងឃើញម្ដងវិញម្ដងតាមបានហ៎ដល់ទៅពួកយើងទៅរកផឹកស្រាទៀតគ្មានអារម្មណ៍ផងទេអឺអូយហ៎បែបនេះក៏បោះត្រូវដែរហ៎អាយពិតជាសំណងមែនសេងងំហើយថាម៉េចសម្លាញ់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 ដល់ខ្លួនឡើងហេខ្ញុំសុំទោសសម្លាញ់ក៏មិនឡាខ្ញុំណាសម្លាញ់ក្រឡើងក្រឡើងគិតយ៉ាងម៉េចទៅអ្នកប្រតិពីវីបងហើយអ្នកប្រតិមើលទៅតាមពីរឿងអីលោកម្ចាស់ឈិនដែលចូលចិត្តផឹកស្រាបង្ករឿងនាំរឿងទៀតហើយគេវាយដល់ណាឲ្យរបួសទៀតហើយអត់ទេគ្រាន់តែប្រើទិនស្រាបោកត្រូវសេះរបស់លោកបេសកជនងាប់បាត់ហើយទៅនាំខ្ញុំទៅបាទអាយក៏មិនទោសខ្ញុំអីណាខ្ញុំគ្មានចេតនាទេពេលខ្ញុំទំនេរចាំខ្ញុំដុតស្មៅឲ្យឯងក៏មិនទោសខ្ញុំអីហ៎ទៅបោះសឹងមិញសម្លាញ់មិនអីទេមិញខ្ញុំនិយាយមិនត្រូវគ្នាក៏ឆ្លោះគ្នាបន្តិចទៅខ្ញុំមិនបានគិតថាសម្លាប់វាទេខ្ញុំគ្រាន់តែបោះឲ្យទិនស្រាវាគេចមិនផុតក៏ងាប់ទៅលោកបញ្ឈិនបានជាពេលនេះមានរឿងកាត់ឡើងហើយលោកបងកុំគិតច្រើនពេកណែខ្ញុំមានប្រាក់ខ្លះ
លបងឆាប់ទៅវិញទៅខ្ញុំគឺជាកូនប្រុសហ៊ានធ្វើហ៊ានទទួលខុសត្រូវមករត់ចោលស្រុកទេយ៉ាងច្រើនចង់កាប់ចង់សម្លាប់ស្រេចតែលោកបេសកជនចុះជនជាជីខ្ញុំយកជីវិតប្រដូសេរបស់គេក៏បានអេលបងជនបើសិនជាលបងជឿខ្ញុំលបងយកប្រាក់នេះហើយឆាប់ចាក់ចេញទៅរឿងនេះទូខ្ញុំដោះស្រាយមកបាទឆាប់ទៅដឹកសេះរបស់លបងជនមកយ៉ាងជាហើយស្ដាប់តាមលបងស៊ឹមមិញទៅចាំទៅណោះសម្លេងសម្លេងខ្ញុំមិនត្រូវការប្រាក់ច្រើនចឹងទេវាច្រើនពេកហើយខ្ញុំដកសងឲ្យខ្លះវិញនេះអាយទៅវិញទៅអេទៅចូលជុំគ្នាអេអ្នកប្រតិភិមកអ្នកប្រុសដោះលេងគេអញ្ចឹងសេះគិតយ៉ាងម៉េចទៅឆាប់លៀងឈាមនៅលើដីនេះអាសាទៅបើសិនជាលោកបេសកជនសួរប្រាប់ថាវាឆ្លងជំងឺអសន្តរោគងាប់បាត់ហើយបាទអ្នកប្រុសស៊ឹមមិញគិតបានដល់ដល់មែនហើយឈីសុំសតាសុំជួយលោកម្ចាស់កៅសុំជួយលោកម្ចាស់កៅជួយអេមិនបានទេមិនបានទេការទទួលរបស់លោកម្ចាស់លីខ្ញុំសូមអរគុណខ្លាំងណាស់ខ្ញុំមិនអាចផឹកបានទេអ្នកបំរើយកអំណោយដែលយើងត្រៀមជូនលោកម្ចាស់កៅមកបួយតិចលោកម្ចាស់លីលោកចង់បានន័យថាម៉េចនេះលោកម្ចាស់កៅលីយើងខ្ញុំនេះលោកម្ចាស់ក៏បានដឹងហើយពេលនេះគឺខ្ញុំអាយុច្រើនហើយខ្ញុំគ្រាន់តែចង់បានសុខសាន្តគ្មានសំណូមពរអ្វីទេពេលនេះខ្ញុំមកសំងំនៅពីងជើគឺគ្រាន់តែចង់សុំសុខនៅក្នុងគ្រួសារតែប៉ុណ្ណោះមិនថាមានរឿងអ្វីក៏ខ្ញុំមិនខ្វល់ដែរតែប៉ុណ្្នឹងលីយានខ្ញុំពេញចិត្តណាស់ទៅហើយខ្ញុំយល់ខ្ញុំយល់ហើយខ្ញុំប្រកាសជាទទួលថ្វាយព្រះអង្គថាលោកម្ចាស់លីស្មោះនឹងមហាសួយចាក់ឬនៅពីងជើមិនធ្វើអ្វីខុសច្បាប់ហើយគឺគ្មានរឿងអីទេគ្មានទេលោកម្ចាស់ខ្ញុំមានការចង់រៀបការអូលោកម្ចាស់កៅខ្ញុំមានការតិចតួចខ្ញុំសុំទៅមកផ្លែអូអញ្ជើញសុំអញ្ជើញអញ្ជើញលោកម្ចាស់វីវហើយជឿនយ៉ាវជិញបានបោកសេះរបស់លោកម្ចាស់ងាប់ហើយធ្វើម៉េចនេះទៅឆាប់ទៅដកសេះរបស់យើងមកលោកម្ចាស់ឆាប់ទៅបានលោកម្ចាស់គុជល្អពិតជាគុជល្អមែនលោកម្ចាស់កើពេញចិត្តទេអើពេញចិត្តពេញចិត្តណាស់បន្តិចទៀតខ្ញុំនឹងឲ្យកូនចៅយករបស់ទាំងនេះទៅជូនលោកម្ចាស់កៅដោយផ្ទាល់ឡោលោកម្ចាស់លីគួរសំពេហើយលោកម្ចាស់កៅខ្ញុំលើថាលោកម្ចាស់កៅស្រឡាញ់សេះខ្លាំងណាស់
អឺថ្មីថ្មីនេះខ្ញុំទៅតែមានសេះលហិតមួយក្បាលរោមស្ដើងហើយទុនថែមទាំងរត់លឿនទៀតមិនថាធ្វើដំណើរពេលថ្ងៃឬក៏ពេលយប់អីទេសេះមួយក្បាលនេះគឺស័ក្តិសមនឹងលោកម្ចាស់កៅណាអេធ្វើជាងមិនបានទៅសេះសំណប់របស់លោកខ្ញុំមិនហ៊ានទទួលយកទៅអេលោកម្ចាស់កៅបើអញ្ចឹងលោកទៅតាមខ្ញុំទៅមើលសេះនោះទៅយ៉ាងម៉េចដែរអូល្អសូមអញ្ជើញអញ្ជើញអូលោកម្ចាស់កៅសូមអញ្ជើញអូបាទសេះល្អអាយ៉ាពិតជាសេះល្អមែនវាបែរជាមាំជាងសេះក៏ញ៉ាំលឺរបស់ខ្ញុំទៅទៀតពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់អាយ៉ាហំមើលទៅពិតជាគួរឲ្យស្រឡាញ់មែនណាលោកម្ចាស់កៅបើលោកម្ចាស់កៅពេញចិត្តខ្ញុំជូនសេះនេះទៅលោកម្ចាស់កៅចុះអេលោកម្ចាស់លីមានចិត្តបែបនេះអញ្ចឹងតើកោកៅខ្ញុំសុំទទួលហើយលោកម្ចាស់កៅសាជីកបន្តិចទៅមើលអូមិនចាំបាច់ទេគ្រាន់តែមើលក៏ដឹងថាវាប្រកបជារត់លឿនដូចជារន្ទះប្រកបជារត់លឿនជាងសេះក៏ញ៉ាំលឿងមួយគុណនឹង10ឯណោះល្អណាស់ខ្ញុំមិនលាក់បាំងទេមិនមែននៅផ្ទះខ្ញុំប្រាប់ខ្ញុំថាសេះក៏ញ៉ាំលឿងរបស់លោកម្ចាស់ដោយសារធ្វើដំណើរហត់ពេកពេលនេះវាងាប់នៅក្រលសេះបាត់ទៅហើយនេះនឹងចឹងផងអីចាប់ឡើងចាប់នាំយើងទៅមើលទៅលោកម្ចាស់มันបានជាដាច់ខាតបើតាមដឹងជាជំងឺសេះអាចឆ្លងមកមនុស្សបានសេះនេះទើបតែងាប់អញ្ចឹងជំងឺកំពុងតែរាតត្បាតបើសិនជាលោកម្ចាស់កៅឆ្លងជំងឺទៅគិតយ៉ាងម៉េចខ្លាចតែបើវាធ្ងន់ធ្ងរដល់ថ្នាក់នេះអញ្ចឹងយើងមិនចាំបាច់ទៅមើលទេមិនមើលទេបើលោកម្ចាស់កៅសុខភាពរបស់លោកត្រូវតែថែទាំឲ្យបានល្អដែលខត់មិនត្រូវឲ្យមានជំងឺទេល្អថ្ងៃនេះយើងទទួលបានសេះលោហិតមួយក្បាលសេះកញ្ញាំលឿរបស់យើងទុកថាបានមកពេញកាងាររួចហើយសូមលោកម្ចាស់លីយកវាទៅបញ្ចុះឲ្យបានល្អផងលោកម្ចាស់កៅទុកចិត្តចុះខ្ញុំនឹងបញ្ចុះវាឲ្យបានល្អបំផុតលោកម្ចាស់លីប្រហែលថ្ងៃទៀតខ្ញុំនឹងត្រឡប់ទៅវិញហើយទឹកចិត្តរបស់លោកម្ចាស់លីខ្ញុំមកធ្វើឲ្យលោកខកចិត្តនោះទេខ្ញុំនឹងសរសើរលោកម្ចាស់លីនៅចំពោះព្រះភ័ក្ររបស់ព្រះអង្គអរគុណដល់លោកម្ចាស់លីជួយសរសើរលោកម្ចាស់លីសូមជួយល្អលោកម្ចាស់សេះមួយក្បាលនេះធម្មតាលោកម្ចាស់មិនដាច់ចិត្តផងឬមួយក៏លោកម្ចាស់ដាច់ចិត្តឲ្យគាត់រឿងនេះឈិនយ៉ាងជិញជិះអ្នកបកកលឡើងយើងមានតែកត់ចិត្តប៉ុណ្ណោះឆាប់ដល់ដឹកសេះយើងទៅឲ្យលោកម្ចាស់កៅទៅបានកូនប្រុសសឺមិញសុំជូនដាវទៅពុកបើនិយាយថាម៉េចថ្ងៃក្រោយឲ្យទៅពីអ្នកគុំនិយាយរកយើងលួចប្រម៉ៃប្រមូលកងទ័ពត្រៀមតាំងខ្លួនជាស្ដេចអីប្រឆាំងរាជការមានទោសធ្ងន់ដល់ថ្នាក់ប្រហារជីវិត9ជំនាន់ហើយលោកម្ចាស់លីខ្ញុំយល់ថាគ្រូសាលីមានគុណសម្បត្តិបើសិនជាលោកមិនចង់ឲ្យគេធ្វើបានទេមិនបាច់និយាយទេឲ្យចង់ឲ្យយើងបះបោមែនទេយើងប្រាប់ឲ្យចុះលើកនេះលោកម្ចាស់កៅមកពីជើងគឺដើម្បីស៊ើបរឿងនេះហើយពេលគេទៅវិញទូលព្រះអង្គថាម៉េចនោះក៏យើងមិនទាន់ដឹងផងសំពុកកុំតកកហល់អីពុកទទួលដាននេះសិនទៅពុកនេះគឺជាដាវល្អ
អីស្បាត់តែពុកគ្មានដាវល្អប្រើដាវរបស់ពុកចាស់អស់ហើយថាម៉េចដាវរបស់យើងចាស់ហ៎អសុំលោកពុកកុំខឹងអីដាវរបស់ពុកមិនត្រឹមតែចាស់ទេថែមទាំងជ្រះទៀតផងស្នាមជ្រះគ្រប់កន្លែងអាយដាក់ដាវយើងហ៎ដាវរបស់ពុកត្រូវបានលោកម្ចាស់កៅនាំយកទៅជាមួយហើយប៉ុន្តែដាវដែលគាត់យកទៅនោះដោះជ្រះហើយដាវរបស់យើងដោះជ្រះក៏ជាល្បិចរបស់អីដែរអឺងាយស្រួលណាស់គ្រាន់តែយកកំបិតទៅតាមទឹកអាស៊ីតនៅក្រៅភ្នំមួយយប់ទៅដាវរបស់ពុកនឹងខ្លាចទៅជាដាវដោះជ្រះដូច្នេះសំពុកទុកចិត្តចុះលោកម្ចាស់កៅយកដាវរបស់ពុកទៅថ្វាយព្រះអង្គព្រះអង្គនៅសង្ស័យថាពុកក្បត់ទៀតទេបើសិនជាមនុស្សម្នាក់ចង់បះបោប្រកាសជាសម្លៀងដាវរាល់ថ្ងៃព្រះអង្គមិនមែនជាមនុស្សធម្មតាទេតើទ្រង់អាចចែកល្បិចកំពិចកំពុកនេះទេអាពុកបានអញ្ចឹងសូមឲ្យខ្ញុំទៅរាជធានីម្ដងទៅដើម្បីស៊ើបមើលថាលោកម្ចាស់កៅទៅរាជធានីហើយព្រះអង្គយល់យ៉ាងណាចំពោះគ្រូសាលីអើយក្នុងចំណោមកូនទាំង4គឺមានតែឯងទេដែលពុកបារម្ភហើយពុកក៏ជុលចិត្តលោកពុកទទួលដាវទៅគ្រាន់តែទទួលដាវតែប៉ុណ្ណោះមិនបានយល់ព្រមនឹងឯងអ្វីទេតើយល់ទេពុកបារម្ភជ្រុលហើយខ្ញុំលាសិនហើយជប់សិនចៅសិនលូជីបាទឯងទៅរីករាយជាមួយនឹងសឹមមិញទៅទទួលមិនជាពេលនេះពួកឯងកំពុងតែត្រូវសង្ស័យថាក្បត់ហើយត្រូវតែប្រយ័ត្នប្រយ័ត្នខ្លួនដៃខាត់កុំឲ្យមានការឆ្លោះត្រួយសោះខ្ញុំយល់ហើយទៅចុះកូនម្នាក់លេខមានមនោសញ្ចេតនាទៅរីធានីលេខនេះគេប្រកាសជាមានបំណងផ្សេងបន្តគេនឹងតែមិនអាចបំភ្លេចព្រះនាងយូអ៊ីបានអត់ដែរThank you.
ណាស់មែនព្រោះជាបេសកជនធំប៉ុណ្ណាក៏ដោយក៏មិនអាចឲ្យព្រះអង្គម្ចាស់យើងជៀសផ្លូវដែរយ៉ាងស៊ីងបានហើយយើងមកលើកនេះគឺមកជាសំណាក់កុំឲ្យខ្ចោះខ្ចាយអសោះកុំឲ្យមកកករឿងណាទៅដំណាក់វិញទៅក្រាបទូលកៅជៀវក្អេងក្អាងទាំងនេះព្រោះតែអាងខ្លួនជាសាច់ញាតិអន្លងរាជបុត្រាកៅជៀវបានទៅពីជើងដើម្បីស៊ើបពីពេលនេះគេត្រឡប់មកវិញមើលទៅគេដូចជាក្អេងក្អាងខ្លាំងណាស់លុះតាតែគេចាប់បានចំណុចខ្សោយរបស់នាយយានឲ្យរាជបុត្រាប្រហែលជាបែបនេះហើយទូលមកគុំកាលជាវធ្វើដំណើរទៅពីជើងថ្ងៃនេះមកដល់ភ្លៀមក៏ជុលគាល់ព្រះអង្គភ្លៀមអ្នកចំណិតកៅធ្វើដំណើរផ្លូវឆ្ងាយអស់កម្លាំងហើយប្រឡងអរព្រះគុណព្រះអង្គជួយចែករំលែករាជកិច្ចជាទូនាទីរបស់ទូលមកគុំអ្នកចំណិតលោកទៅពីជើងលើនេះតើមានប្រតិកឃើញអ្វីទេជាពិសេសគឺតើមានសង្កេតឃើញលីយិនមានធ្វើអ្វីខុសប្រក្រតីទេក្រាទូលព្រះអង្គធ្វើដំណើរលើកនេះទូលបង្គំបានស៊ើបរួចហើយមិនឃើញថាលីយិនមានចិត្តចង់ក្បត់នោះទេក្រាទូលបែបនេះមែនទេវាមានខាងកើតថាលីយិនកំពុងតែប្រមូលកងទ័ពនោះរឿងប្រមូលកងទ័ពពិតជាមានមែនប៉ុន្តែយ៉ាងច្រើនគ្រាន់តែយាមកាមជីដែនតែប៉ុណ្ណោះទេយើងឮទៀតថាកូនប្រុសរបស់លីយិនលីស៊ឺមិញសេពគប់នឹងអ្នកគុណនិយមខ្លាំងខ្លាំងនៅទីនោះក្រាបទូលព្រះអង្គលីស៊ឺមិញគេមានវ័យក្មេងមានមិត្តភក្តិ 3-4 នាក់គ្រាន់លេងសប្បាយវាជាល្បែងក្មេងទេមិនគួរចាប់អារម្មណ៍ទេក្រាបទូលពិតជាមិនបាក់ប្រតិះឃើញអ្វីគួរសង្ស័យមែនទេទូលព្រះបង្គំភ្នែកងងឹតពិតជាមិនបានឃើញអ្វីទេទ្រង់រេចតម្រេះតម្មើលរាជការសម្រាប់មន្ត្រីតកូលីឯលីយិនរួចខ្លួនតែម្នាក់ឯងក៏មានការផិតភ័យដែរឯលឹងនេះគេក្រៅពីអរព្រះគុណព្រះអង្គដែលមិនសម្រាប់គេហើយនោះនៅសល់ប្រមាណទៀតគេគ្រាន់តែចង់រស់នៅដែលស្ងប់ស្ងាត់លីយិនល្បិចជ្រៅខ្លាំងណាស់នេះគឺព្រះអង្គទូលបង្គំបានលួចយកដាវរបស់លីយានមកដាវនេះទូលបង្គំស្គាល់វាជាដាវមួយដែលលីយានកាន់រាប់សិបឆ្នាំមកហើយកន្លងទៅវាមានពលឺចែងចាំងមានភាពមុតស្រួចប៉ុន្តែបច្ចុប្បន្ននេះព្រះអង្គនេះពិតជាដាវដែលលីយានធ្លាប់ប្រើនោះមែនទេមនុស្សម្នាក់បើមានចិត្តបោះបោប្រកាសជាសំលៀងដាវបើមើលតាមសភាពដាវនេះលីយានប្រហែលជាប្រមូលដាវដាក់ទុកក្នុងឃ្លាំងដឹកសេះឡើងភ្នំអស់ហើយអ្នកចំណិតពិតជាខំប្រឹងប្រែងកាសង្កេតមកចិត្តសូមអរព្រគុណព្រះអង្គទៅទៅយកទឹកមកក្រាបទូលអ
បើសិនជាដុសជ្រេះវានៅសល់ស្នាមជ្រេះកើតចេញពីខាងក្នុងមកជ្រះមិនស្អាតទេតែនេះគឺស្នាមថ្មីមានមនុស្សធ្វើឲ្យជ្រេះក្នុងរយៈពេល10ថ្ងៃព្រះអង្គមានព្រះបញ្ញាទៀតលោកចាញ់បោកលីយានហើយទុនបង្គំមានភ្នែកស្រីបញ្ហាគឺលីយានហេតុអីបានជាសម្ដែងល្ខោនបែបនេះបើសិនជាមានការបិទបាំងលុះត្រាតែគេមានការអៀសខ្លួនទៅចុះចាំទុកកុំឲ្យខ្ទោខ្ទីជន់បះបោភាកច្រើនសុទ្ធតែត្រូវគេបង្ខំទេក្រាបទូលយ៉ាយើងស្អាតទេប៉ិននាងស្អាតណាស់យើងស្អាតទេប៉ិននាងពិតជាស្អាតមែនប៉ិននាងយើងស្អាតទេប៉ិននាងស្លៀកស្អីក៏ស្អាតដែរបាក់ប្រាស់បាក់ប្រាស់ពួកឯងចាំតែខកខ្ញុំកហកខ្ញុំឡៃខ្ញុំតែបងសើមានការជាមួយចាំងសុនអ៊ូយ៉ាងគាត់ឡៃត្រូវការខ្ញុំហើយគាត់ត្រូវការចាំងសុនអ៊ូយ៉ាងមិនត្រូវការខ្ញុំទេរបស់ទាំងនេះមានប្រយោជន៍អីទៀតចាប់យកទៅបោះចោលតែយាអើអាយប្រាប់ខ្ញុំតាមត្រង់មកមុខមាត់របស់ខ្ញុំអាក្រក់ណាស់មែនទេព្រះនាងពិតជាស្អាតមែនកុហកស្អាតទេបាញ់ចឹងហេតុអីបងសឺមីងរៀបការជាមួយចាំងសុនអ៊ូយ៉ាងហើយបែរជាបំភ្លេចខ្ញុំចោលគាត់លែងស្លាញ់ខ្ញុំទៀតហើយព្រះនាងជាបុត្រីរបស់ព្រះអង្គម្ចាស់ជាបណ្ដោះចិត្តព្រះជាជាគឺជាបុប្ផាស្រស់ក្នុងរាជដំណាក់រាជដំណាក់បានការស្អីរាជដំណាក់គេមិនចោលចិត្តទេគេនៅតែមិនចោលចិត្តនោះមកពីលីសឺមីងមានផ្ទៃអត់ប្រស្រីគេគ្មានសំណាងសោយសោះជាអើអាយថាម៉េចគឺលីសឺមីងមានផ្ទៃអត់ប្រស្រីត្រៃហើយលីសឺមីងមានភ្នែកអត់ប្រស្រីគេបានថ្មីចាចាគេមិនសមទេតែក៏មិនសមដែរព្រះនាងប្រងម្ចាស់យាងមកពីយ៉ាងជើទ្រង់ក៏ហៅព្រះនាងទៅយើងមិនទៅទេអ្នកណាក៏មិនចង់ជួបដែរព្រះនាងជាចាញ់យើងចង់នៅតែម្នាក់ឯងជាចាញ់ព្រះនាង
ំបញ្ញមិញលោកចង់និយាយអីលោកចង់អរគុណខ្ញុំទេត្រូវហើយខ្ញុំសូមអរគុណអ្នកនាងលោកចង់និយាយថាស្អប់យូអីធ្វើលោកហោឈាមទេខ្ញុំបានធ្វើបាបចិត្តនាងរួចហើយខ្ញុំគ្មានហេតុផលអ្វីស្អប់នាងទេអំបញ្ញមិញតើលោកចង់និយាយអីពេលលោកម្ចាស់កៅជាវមករាជធានីវិញរាជការមានប្រតិកម្មអីទេនេះគិតអីហ្នឹងខ្លួនលោកមានស្នេហាលោកកំពុងតែខ្វល់នឹងខ្លួនឯងហើយហើយតែគិតពីកិច្ចការធំមុនទៀតនាងសាច់ដែលខ្ញុំក្បត់ចិត្តទេអត់ទេមានតែមនុស្សដូចលោកទេស័ក្តិសមជាកូនប្រុសជាប្រុសពិតដែលចេះបែងចែកធ្ងន់និងស្រាលទុកចិត្តចុះរាជការមិនត្រឹមតែស្កប់ស្ងាត់ទេចាងសុនអូជីកំពុងតែស៊ើបហើយចុះនាងវិញមានបានស៊ើបដឹងពីដំណឹងអីទេលើកនេះលោកម្ចាស់កាយមានបេសកកម្មទៅពេញចៅមើលពីសម្បកក្រៃដូចជាទង្វើរបស់រាជការតែតាមពិតជាល្បិចរបស់វាមានខាងកើតវាមានខាងកើតមិនព្រមដោះលែងគ្រូសាលីសោះលីយានពិតជាល្បិចច្រើនមែនលោកម្ចាស់កៅពិតជាចាប់ចំណុចខ្សោយដែលគេប្រឆាំងមិនបានមែនទេទុលមកគុំក្រៅពីយកដើមជ្រេះមួយដើមមកកាន់រាជធានីទុលមកគុំពិតជាមិនបានឃើញអ្វីផ្សេងពិតមែនព្រះបិតាយល់យ៉ាងណាការយល់ឃើញរបស់ព្រះអង្គក្រៅពីហួសពីការស្មានរបស់ទុលមកគុំហើយគឺគ្រាន់តែជាការប៉ាន់ស្មានគ្មានភ័ស្តុតាងអ្វីច្បាស់លាស់ទេបើនិយាយអញ្ចឹងលើកនេះលោកម្ចាស់កៅទៅពីញចៅមិនអាសាបងទៅហើយទេរាជបុត្រាមិនប្រកាសទេទៅពីញចៅលើកនេះបើទោះជាទូលមកគុំគ្មានគុណសម្បត្តិក៏មានការនឿយហត់ដែរហើយបើនិយាយពីរាជបុត្រាមិនមានការនឿយហត់ទេមានតែគុណសម្បត្តិបើបានដូចថាម៉េចចាប់ចំណុចខ្សោយក៏ដោយរុកអីមិនឃើញក៏ដោយព្រះអង្គនៅតែចាប់អារម្មណ៍ពីការយកប្រតិយទុកដាក់លើព្រះរាជបុត្រាទ្រង់បារម្ភពីព្រះរាជកិច្ចព្រះអង្គប្រកាសជាព្រះរាជតម្រេះថាព្រះរាជបុត្រាកំពុងតែជួយរំលែកកាងារអញ្ចឹងក៏ល្អដែរលោកម្ចាស់កៅសំខាន់ចំពោះវិបាកខាងកើតណាស់ថ្ងៃក្រោយនឹងមានរឿងជាច្រើនទៀតដែលសូមឲ្យលោកម្ចាស់កៅជួយសូមទុកប្រតិយចុះអញ្ចឹងទូលមកគុំក្រាត់ថ្វាយមកគុំនេះជីអុយជួនដំណើរលោកម្ចាស់កៅចំនួនយើងការទូលសំជើលោកម្ចាស់កៅមិនបានបំពេញតួនាទីអីចោះធ្វើអេរិកបត្រាខកប្រតិយហើយអូនចង់បានន័យថាចង់ចាប់ចំណុចខ្សោយលីយានស្រួលណាស់ល្អិតល្អន់បន្តិចទៅឃើញហើយអូអូននិយាយសមហេតុផលមែនការមិនទទួលបានជោគជ័យច្បាស់ជាលោកម្ចាស់កៅស៊ីសំណុកលីយានហើយលោកម្ចាស់កៅជាសាច់ញាតិរបស់យើងរឿងនេះធ្ងន់ឬស្រាលគាត់អាចមិនដឹងឯងគ្នាឯងមិនប្រកាសថាជួយគ្នាឯងទេកញ្ចាស់នេះហ៊ានក្បត់យើងផងឯងហេសេះលោហិតរបស់លោកម្ចាស់កៅមកក្បាលនេះប្រៀបដូចជាយានជំនិះឋានសួគ៌អញ្ចឹងណាលោកម្ចាស់ជីសសើពេកហើយអាយ៉ាដំណាក់ព្រះអង្គម្ចាស់ជីអត់មានទេដំណាក់រាជបុត្រាក៏អត់ដែរ
បើតែក្នុងក្រសែរបស់ព្រះអង្គក៏អត់មានដែរលោកម្ចាស់ជីសម្ដែងបែបនេះមិនអាចនិយាយផ្ដេសផ្ដាសបានទេលោកម្ចាស់កៅជួយ